ងជាងនេះប្រកាសលេខទូរស័ព្ទហ្នឹងឲ្យគេលើបាត់នឹងហើយលះមែនលុំលុំណាធ្វើប្រគុណធ្វើអីបានអត់ប្រគុណធ្វើអូតែហើយលោកគាត់ដល់ហើយចង់គាត់មានគាត់មិនទៀងទេអូអ្ហាមានគាត់មិនទៀងចង់គាត់ចង់ហើយឲ្យធ្វើប្រគុណច្រើនខ្ញុំធ្វើឲ្យប្រមាណ10ទៅទៅអងបាមួយអងវាខោតែណែណាយយីណែណាយយីមកទៅលេងកែតកាកានយូរមិនឡាប់ណា